ជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅថ្ងៃនេះខ្ញុំនៅសរិនអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំដតីទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី 31 ខែមិថុនានេះមិនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃអង្គារនេះរួមមានអំពីក្រុមអង្គការសង្គមស៊ីវិលអំពាវនាវឲ្យតុលាការទម្លាក់ចោលការបង្គាប់ឲ្យសកម្មជនបរិស្ថានបងប្រាក់ 100 រៀលសហគមន៍នៅក្រៅសាលាតិចណូនាំគ្នាតវ៉ារឿងតម្លៃទឹកឡើងទ្វេដងរួមជាមួយនឹងដំណឹងសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកថ្ងៃអង្គារនេះដែរយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់ៗពីទីមួយជាបទវិភាគថ្មីផ្ដោតអំពីមតិរិះគន់ថាការដែលហ៊ុនសែនថ្មីៗនេះបានអួតក្អេងក្អាងដោយឥតក្នុងក្អមប្រកាសប្រាប់ពិភពលោកថាកម្ពុជាជាផ្កាយផ្ដើមរះនៅក្នុ
ដែលបានបើកសវនាការលើបណ្ដឹងរបស់លោកមេស្វណ្ណារានិងលោកញ៉ោចម្រើនដែលថ្ងៃទី 6 ខែកុម្ភៈខាងមុខនេះនៅរដ្ឋកាលីហ្វ័រញ៉ាប្រឆាំងនឹងហ៊ុនម៉ាណែតនិងរដ្ឋាភិបាលហ៊ុនសែនលោកអ៊ុចខែមសុខំបូមានព័ត៌មានសំខាន់សំខាន់រំលឹកជូនជ្រាបដើម្បីជ្រាបច្បាស់យ៉ាងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអង្គារនេះទៅតាមលំដាប់ដោយមេត្រ
ជាកិច្ចចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ ក្រុមអង្គការសង្គមស៊ីវិលចំនួន48បានអំពាវនាវឲ្យសាលាឧទ្ធរណ៍បដិសេធសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងដែលបង្គាប់ឲ្យសកម្មជនបរិស្ថានបងប្អូនឲ្យក្រុមហ៊ុនបងខ្សាច់ចំនួន100រៀលកាលអំពាវនាវនេះធ្វើឡើងមុនពេលសាលាឧទ្ធរណ៍បើកសវនាការពាក់ព័ន្ធករណីនេះនៅថ្ងៃទី31ខែមករាឆ្នាំ2015ការពីថ្ងៃទី15ខែសីហាឆ្នាំ2015តុលាការខេត្តកោះកុងបានចោទប្រកាន់សកម្មជនបរិស្ថាន3រូបគឺលោកសាន់ម៉ាឡា លោកទ្រីសុវិជានិងលោកសឹមសំណាងពីបទគម្រាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់ទៅនឹងបញ្ហាអវ័យមួយតុលាការបានបង្គាប់ឲ្យសកម្មជនបរិស្ថានទាំងនោះបង់ប្រាក់ពីនៃចំនួន2លានរៀលចូលរត់និងបង្គាប់ឲ្យសងខូចខាតទៅក្រុមហ៊ុនដៃរ៉េកអាក់សេសចំនួន100លានរៀលនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលដែលបានចេញផ្សាយកាលពីថ្ងៃទី21ខែមករាបានឲ្យដឹងថាការសម្រេចរបស់តុលាការខេត្តកោះកុងថាមិនត្រឹមត្រូវ
ដែលបានចូលរួមចេញសេចក្តីថ្លែងការណ៍នោះបានបន្ថែមថាការសម្រេចរបស់តុលាការខេត្តកោះកុងគឺជារឿងអយុត្តិធម៌ អ្នកនាំពាក្យក្រសួងយុតិធម៌លោកជុនម៉ាលីនបានចាត់ទុកសេចក្តីថ្លែងការណ៍នោះថាគឺជាការរំលោភបំពានរដ្ឋធម្មនុញ្ញដោយថាការសម្រេចរបស់តុលាការគឺទៅតាមច្បាប់សូមរំលឹកដែរថាកាលពីថ្ងៃទី17ខែសីហាឆ្នាំ2015សកម្មជនបរិស្ថានទាំង3រូបនេះត្រូវបានតុលាការខេត្តកោះកុងឃាត់ខ្លួនអរិយាពេល10ខែដែលជាប់ប្រកាន់ពីបទគំរាមកំហែងធ្វើឲ្យខូចខាតដែលជាប់ទៅនឹងបញ្ហាអវ័យមួយ ចំណែកលោកអេឡិចដែលសកម្មក្នុងការការពារបរិស្ថាននោះត្រូវបានបណ្ដឹងចេញពីកម្ពុជាបន្ទាប់ពីលោកបានចូលរួមយ៉ាងសកម្មប្រឆាំងនឹងការធ្វើទំនប់វារីអគ្គិសនីតំបន់អារ៉ៃនិងការបំផ្លាញនៅខេត្តកោះកុង ប្រជាពលរដ្ឋនៅសហគមន៍ចំនួន2ខាងក្រោយស្លាទីកណូស្នើឲ្យរដ្ឋកតទឹកក្រុងភ្នំពេញឲ្យជួយអន្តរាគមន៍ក្នុងការទូទាត់តម្លៃនៃការប្រើប្រាស់ទឹកតែពួកគេថាកើនឡើងលើពីតម្លៃនៃការប្រើប្រាស់ធម្មតា1ទៅ2ពី ប្រជាពលរដ្ឋចិត្ត20នាក់ដែលតំណាងឲ្យចិត្ត50គ្រួសារនៅភូមិ15និង16ក្នុងសង្កាត់ទឹកល្អ1បាននាំគ្នាមកដាក់ញត្តិនៅរដ្ឋកោទឹកភ្នំពេញបន្ទាប់ពីពួកគេថាវិក័យប័ត្រទឹកសម្រាប់ពីខែចុងក្រោយឆ្នាំ2016មានភាពមិនប្រក្រតីដោយសារតែការកើនឡើងលើពីការប្រើប្រាស់ខែមុនៗពី200ទៅ300%។
ដំណាងប្រជាពលរដ្ឋដែលមកដាក់ញត្តិអ្នកស្រីទឹកសៀបបានមានប្រសាសន៍ប្រាប់អ្នកសារព័ត៌មានឲ្យដឹងក្នុងរយៈពេលដប់ខែឆ្នាំ2016តម្លៃនៃការប្រើប្រាស់ទឹករបស់គ្រួសារអ្នកស្រីគឺធម្មតា គឺពីចន្លោះ30ម៉ែត្រគូបទៅ40ម៉ែត្រគូបបរិយាពេលពីខែចុងឆ្នាំការប្រើប្រាស់ទឹករបស់គ្រួសារអ្នកស្រីតានដល់ជាង100ម៉ែត្រគូបដែលអ្នកស្រីថានេះជាភាពមិនប្រក្រតីមួយដែលមិនអាចទទួលយកបានដំណាងប្រជាពលរដ្ឋម្នាក់ទៀតគឺលោកភឿនពិសីបានឯកដឹងថាប្រជាពលរដ្ឋដែលរងផលប៉ះពាល់ទាំងអស់នោះគឺមិនបានប្រមបងប្រាក់តាមវិក័យប័ត្រនោះទេក៏ព្រោះតែតម្លៃហួសពីអ្វីដែលពួកគេអាចទទួលយកបានលោកថាប្រជាពលរដ្ឋធ្លាប់ឡើ
ពីខែចុងក្រោយតានខុសពីធម្មតានោះមកពីការសរុបប្រចាំឆ្នាំដោយប្រព័ន្ធថ្មីរបស់រដ្ឋកោទឹករកឃើញថាមានភាពមិនប្រក្រតីនៃកងទ័រទឹកហើយភាពមិនប្រក្រតីនេះកើតឡើងដោយសារតែកំហុសរបស់មន្ត្រីចុះទៅមើលលេខនាឡិកាទឹកទោះជាយ៉ាងណាក៏ដោយលោកស្រីទទួលកំហុសនេះដោយថារដ្ឋកោទឹកក៏បានសម្រេចឲ្យគ្រួសារដែលរងផលប៉ះពាល់ទាំងនោះបង់រំលោះទៅលើប្រាក់ទូទាត់នេះហើយរដ្ឋកោទឹកនឹងគិតតម្លៃជាមធ្យមនៃការប្រើប្រាស
ដែលបានបង្ហាញថាការធ្វើបាបនឹងធ្វើឲ្យប្រជាពលរដ្ឋត្រូវបង្ខំឲ្យធ្វើការងារដែលមិនសមរម្យនិងអាចនឹងត្រូវបណ្ដឹងចេញពីការងារផង ទូយ៉ាងណាក៏ដោយប្រជាពលរដ្ឋតវ៉ានៅថ្ងៃនោះមួយចំនួននៅតែទទូចឲ្យរដ្ឋកតទុំលាក់ចោលតម្លៃដែលពួកគេថាបងលឺនោះដោយប្រមានពីការតវ៉ាជាថ្មីប្រសិនជាមិនមានដំណោះស្រាយសមរម្យសម្រាប់ពួកគេ កម្មកររោងចក្រមួយស្ថិតនៅក្នុងខណ្ឌច្បារអំពើរាជធានីភ្នំពេញនៅថ្ងៃទី30ខែមករាឆ្នាំ2017បាននាំគ្នាតវ៉ាបាត់ផ្លូវជាលេខ1បន្ទាប់ពីគ្នាដំណោះស្រាយករណីធ្វើការរត់ចោលមិនបើកប្រាក់ឈ្នួលឲ្យពួកគេកម្មកររោងចក្របាល់កោះប្រមាណជាង300នាក់បាននាំគ្នាតវ៉ាជាបន្តបន្ទាប់រយៈពេលជាង1សប្តាហ៍ហើយនិងរកកិច្ចអន្តរាគមន៍ពីក្រសួងកាងាររដ្ឋសភាខត្តកាលនយោបាយរដ្ឋមន្ត្រីផងដែរដើម្បីទាមទារឲ្យធ្វើការបើក
ទទួលបាននៅដំណោះស្រាយនៅឡើយកម្មករផ្នែកត្រួតពិនិត្យកញ្ញាលីសៀងណាត់បានឲ្យដឹងថាការអូបន្លាយមិនដោះស្រាយនេះបានធ្វើឲ្យក្រុមកម្មករខឹងហើយនាំគ្នាបិទផ្លូវជាលេខ 1 ដើម្បីជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធពន្លឿនការដោះស្រាយកញ្ញាបន្តថាការដែលថៅកែបិទទ្វាររោងចក្របានបើកប្រាក់ឈ្នួលឲ្យកម្មករនេះបានធ្វើឲ្យពួកគេជួបការលំបាកជាច្រើនដូចជាខ្វះខាតជីវភាពនិងគ្មានលុយបង់ថ្លៃផ្ទះជួលជាដើម កម្មករបានឲ្យដឹងទៀតថាពួកគេតវ៉ាបិទផ្លូវជាលេខ 1ជិតកន្លះម៉ោងដោយមិនមានការប៉ះទង្គិចជាមួយនឹងអាជ្ញាធរទេហើយបានសម្រេចបើកផ្លូវឡើងវិញបន្ទាប់ពីអភិបាលខណ្ឌច្បារអំពើនិងមន្ត្រីក្រសួងកាងារសន្យាចុះដោះស្រាយនៅរសៀលថ្ងៃដដែលនោះអនុប្រធានផ្នែកអន្តរាគមន៍និងដោះស្រាយបាតុកម្មកម្មក្រុមប្រឹក្សាអ្នកក្រសួងកាងារ លោកអ៊ូរតនាបានឲ្យដឹងថាក្រសួងកំពុងធ្វើការសម្របសម្រួលដើម្បីដោះស្រាយបញ្ចប់ដោយលោកមិនទាន់អាចប្រាប់ពីលទ្ធផលទេប្រធានសហជីពជាតិកម្មករកម្ពុជាប្រចាំរោងចក្របាល់កគឺលោកប៊ិនសុរំបានមានប្រសាសន៍ថាករណីថៅកែបិទរោងចក្រមិនបានប្រាក់ឈ្នួលឲ្យកម្មករនេះគឺខុសនឹងច្បាប់ លោកបានអះអាងថាបើតាមច្បាប់រាល់ក្រុមហ៊ុនដែលមកវិនិយោគនៅកម្ពុជាត្រូវដំកល់ប្រាក់នៅធនាគារជាតិដើម្បីបញ្ជាក់ភាពច្បាស់លាស់ក្នុងការវិនិយោគនិងសម្រាប់បើកជូនកម្មករពេលក្រុមហ៊ុនរត់ចោលឬក៏បិទទ្វារប៉ុន្តែលោកថាកន្លងមកដោយសារតែការអនុវត្តច្បាប់មិនបានល្អធ្វើឲ្យកម្មកររោងចក្រលំបាក ក្រុមកម្មករបានឲ្យដឹងថារោងចក្របាល់កោះមានបីសាខានិងមានកម្មករជាង10,000នាក់បានផ្ទុះការតវ៉ាទាំងអស់គ្នាបន្ទាប់ពីថៅកែអត់បើកប្រាក់ឈ្នួលឲ្យចលនអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអង្គារនេះដែលរាយការណ៍ជូនដោយញឹមខ្ញុំសោមាសូមអញ្ជើញត្រឹមតែប៉ុណ្ណេះ លោកអ្នកនាងមិនស្ដាប់ពីមេត្រីយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់ៗមួយចំនួនទៀតដែលនឹងឆ្លើយជូនមេពេលបន្តិចទៀតនេះអ្នកស្ដាប់ជាទីមេត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានក្តោបក្តាប់ស្រុកខ្មែរអស់រយៈពេល70-40ឆ្នាំមកនេះគឺស្មើនឹងពាក់កណ្ដាលនៃជីវិតមនុស្សម្នាក់គ្មានប្រទេសណាដែលកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដបណ្ដោយឲ្យបក
ដែលមួយឬក៏មនុស្សតែម្នាក់ឬមួយក្រុមដឹកនាំប្រទេសយូរបែបនេះទេពីព្រោះគេបារម្ភខ្លាចធ្លាក់ទៅក្នុងរបបផ្ដាច់ការបពុគ្រួសារនិយមនិងអាណានិគមនិយមបរទេសឈ្លានពានលេបទឹកដីបំបត្តិពិសា ជាក់ស្ដែងនៅកម្ពុជាមានសក្តិរីកាជាបន្តបន្តមកថាប្រជាពលរដ្ឋខ្មែរម្ចាស់ប្រទេសពិសេសយុវជនយុវនារីពេញកម្លាំងត្រូវបង្ខំចិត្តធ្វើចំណាកស្រុកទៅបរទេសស៊ីឈ្នួលធ្វើជាទេសកលក់កម្លាំងពលកម្មដែលមានសរុបចំនួនដល់ទៅជាង 1,000,000 ទឹកកូនតូចៗឲ្យរស់នៅក្រោមការបីបាច់ថែរក្សាទាំងលំបាកលំបិនពីជីដូនជីតាដែលចាស់ជរានៅតាមលំនៅឋាន នេះມັນគិតដល់មុខរបរស្ទើរគ្រប់វិស័យដែលនិគមជនជាតិយួនកំពុងរៀបទីដណ្ដើមយកពីប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសកម្ពុជានោះទេវិទ្យុ CMN តានិរិទ្ធថាកម្ពុជាជាផ្កាយកំពុងផ្ដើមរះនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បើយោងទៅតាមសម្ដីអួតអាងរបស់ហ៊ុនសែនកាលពីពេលថ្មីៗកន្លងមកនេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ទស្សនៈរបស់អ្នកវិភាគឯករាជ្យពីរូបនៅកម្ពុជាបំភ្លឺទស្សនាអំពីរឿងនេះតារាការជួនដែលនាយកព័ត៌មាននៃវិទ្យុ លោកហ៊ុនសែនប្រាប់ទៅកាន់ពិភពលោកថាកម្ពុជាគឺជាផ្កាយកំពុងរះនៅអាស៊ានកម្ពុជាដែលជាចំណែកមួយនៃសហគមន៍សេដ្ឋកិច្ចអាស៊ានដែលជំរុញឲ្យល្បឿនសេដ្ឋកិច្ចអាស៊ានហាក់មានភាពរីកចម្រើនបន្តិចដែរនោះប្រទេសនេះកំពុងតែបង្ហាញខ្លួនឯងថាពោះមុខពោះមាត់នៅលើឆាកអន្តរជាតិនឹងគេដែរកាលពីថ្ងៃ15មករាលោកហ៊ុនសែនប្រមុខរដ្ឋនៃប្រទេសកម្ពុជា បានធ្វើដំណើរទៅប្រជុំក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅប្រទេសស្វីសក្នុងពេលរួមដំណើរជាមួយគ្នានិងប្រទេសនានានៃសមាគមអាស៊ានកម្ពុជាបានរៀបផែនការនិងធ្វើបទបង្ហាញមួយស្ដីពីសន្ទុះនៃសេដ្ឋកិច្ចកម្ពុជាដែលហាក់លោតខ្ពស់បន្ទាប់ពីកិច្ចសហប្រតិបត្តិការក្នុងតំបន់និងទទួលបានផ្លែផ្កាក្នុងរយៈពេលមួយឆ្នាំនេះតែទោះបីជាយ៉ាងណាជាលទ្ធផលតាមរបាយការណ៍អាស៊ានចំណាត់ថ្នាក់នៃប្រទេសដែលមាន GDP ទាបក្នុងតំបន់គឺកម្ពុជាខ្លួនឯងមានន័យថាទោះបីជាកម្ពុជាជាសមាជិកសមាគមពេញសិទ្ធិក៏ដោយក្តីតែកម្ពុជាបានធ្វើឲ្យសេដ្ឋកិច្ចខ្លួនឯងផ្ទាល់មានសន្ទុះមិនកើនល្អប្រសើរច្រើនជាងគេប៉ុន្មាននោះទេបើនិយាយពីស្ថានភាពសិទ្ធិមនុស្សនិងការគោរពលទ្ធិប្រជាធិបតេយ្យវិញកម្ពុជានៅតែជាប្រទេសរំលោភសិទ្ធិមនុស្សគួរឲ្យព្រួយបារម្ភខ្លាំងជាងគេក្នុងតំបន់អាស៊ានអង្គការ Human Rights Watch របស់អាមេរិកនិងអង្គការតម្លាភាពបានដាក់សម្ណាត់ថ្នាក់ប្រទេសកម្ពុជាជាប្រទេសមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រទេសដែលប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធអំពើពុករលួយមិនបាននាំឲ្យកម្ពុជាស្មើមុខស្មើមាត់លើឆាកអន្តរជាតិនោះទេចុះហេតុអ្វីបានជាប្រមុខរដ្ឋាភិបាលកម្ពុជាបានអះអាងថាកម្ពុជាគឺជាផ្កាយកំពុងរះនៅអាស៊ានហើយថាតើកម្ពុជាពិតជាផ្កាយកំពុងរះនៅអាស៊ានមែនដែរឬទេ ត្រង់ចំណុចនេះអ្នកវិភាគដែលវិទ្យុ CMN បានសុំកំណត់ក៏មានទស្សនៈប្រហាក់ប្រហែលគ្នាថាកម្ពុជាមិនអាចខ្លាយជាផ្កាយរបស់អាស៊ានបានទេព្រោះកម្ពុជានៅតែជារដ្ឋដែលមានចំណុចអាក្រក់ជាច្រើនទាំងបញ្ហាសេដ្ឋកិច្ចការគ្រប់គ្រងហិរញ្ញវត្ថុមិនមានតម្លាភាពការបែងចែកផលចំណេញមិនមានតុល្យភាពកម្លាំងពលកម្មទទួលបានមានផលប្រយោជន៍មិនសមរម្យបញ្ហាសិទ្ធិមនុស្សនៅតែជាចំណុចដែលមានការរំលោភបំពានធ្ងន់ធ្ងរនិងគួរឲ្យកត់
ថាកម្ពុជាមិនអាចខ្លាយជាផ្កាយរបស់អាស៊ានព្រោះកម្ពុជាមានប្រព័ន្ធគ្រប់គ្រងសេដ្ឋកិច្ចទន់ខ្សោយផលិតផលក្នុងស្រុកតន្តែលើប្រទេសជិតខាងស្ទើរទាំងស្រុងស្ថានភាពអំពើពុករលួយនៅតែធ្ងន់ធ្ងរកសិករទៅធ្វើចំណាក់ស្រុកនៅប្រទេសជិតខាងហើយម្យ៉ាងទៀតមេដឹកនាំមិនមានជំនាញសេដ្ឋកិច្ចទៀត គឺទាំងអស់នេះហើយដែលកម្ពុជាមិនអាចដណ្ដើមបានទីផ្សារសេដ្ឋកិច្ចអន្តរជាតិច្រើនជាងគេនោះបើដូចនេះគឺកម្ពុជាពុំអាចខ្លាចខ្លួនជាផ្កាយដែលកំពុងតែរះនៅអាស៊ានបាននោះទេតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងនាងខ្ញុំនិងលោកមឿនដុល្លារដូចតទៅ
ก่อนในชิกะบอกก่อนนะแต่ในส่วนที่ยืมเมื่อมันเป็นแต่จำเชียร์ยืมบ้านมันตกกู้ชุมวิเคราะห์เสร็จสิ้นที่เช็คจะได้เกิดเงินคือบ้านมันตกกู้ชุมวิเคราะห์เสร็จแต่ส่วนที่เนี่ยเสมอแต่วิจัยแต่เบอร์มือนะวิจัยแต่เบอร์มือยังเคยดิบหยุดคิดจะได้จะบอกแต่จะได้คือฉันบอกเมาฉันหกงฉันไต้หวันก็เลยถึงบ่งมาเลยสีไอ้นั่งประเทศมาจำนวนเยอะให้ขมาย อาชีพก็อาชีพเช่นชิคมาเนี่ยเหมือนแบบคนเชื่อพรำเพริโรยเดียหรือก็บับเพริโรยเดียอย่างนั้นเราบับเพริโรยเดียฉันเนี่ยไปได้จำนวนที่ไปใส่กัดเดย์เมาส์คือพิโยเตอร์ประเทศที่เป็นต่อหนังเงี้ยกองทองหนังเงี้ยเดือดเอากลุ่มยืมเงี้ยกรอหนังเงี้ยเหมือนนั่งเงี้ยเหยื่อทุ่มเหมือนเดิมหนังส่งหนังกรองติดกรรมพิเศษนะที่มวยที่ปีกรรมพิเศษเป็นจำนวนสักการณ์ปูแมนกรรมพิเศษนั้นเป็นจำนวนสักการณ์ปูน้องก้าตัดหัว เอาไปจำนวนจำนวนนะก็ปัจจัยยังอัดตอนยังมีเด็กน้องได้รุ่นที่มีทางเศรษฐกิจประกอบได้ยังมีเด็กน้องได้มีประวัติเมื่ออยู่ที่ยังตั้งมันเศรษฐกิจเศรษฐกิจได้ยังมีเด็กน้องได้มีประวัติเมื่ออยู่ที่ยังตั้งมันเศรษฐกิจเศรษฐกิจได้ยังมีเด็กน้องได้มีประวัติเมื่ออยู่ที่ยังตั้งมันเศรษฐกิจเศรษฐกิจได้ยังมีเด็กน้องได้มีประวัติเมื่ออยู่ที่ยังตั้งมันเศรษฐกิจเศรษฐกิจได้ยังมีเด็กน้องได้มีประวัติเมื่ออยู่ที่ยังตั้งมันเศรษฐกิจเศรษฐกิจได้ยังมีเ
ដែលជាវិស័យទេសចរវិស័យទេសចរគឺជាវិស័យឧស្សាហកម្មគ្រឿងផ្សែងអញ្ចឹងកម្ពុជាយើងនោះយើងមានសក្តានុពលមែនទែនវិស័យទេសចរហ្នឹងយើងអត់ចាំបាច់ធ្វើអីច្រើនទេយើងគ្រាន់តែសម្អាតរៀបចំផ្លូវឲ្យស្អាតទៅដល់កន្លែងរមណីយដ្ឋានឬក៏ប្រាសាទបុរាណដែលខ្មែរយើងមានស្រាប់ហ្នឹងហើយរក្សាសុខសន្តិសុខសុវត្ថិភាពជីវិតទេសចរទាំងទៅបន្តមកយើងរក្សានៅការគ្រប់គ្រង ចំណូលអំពីវិស័យទេសចរណ៍នោះឲ្យបានមានប្រសិទ្ធភាពគឺអោយវាធ្លាក់ចូលក្នុងប្រព័ន្ធវិទ្យាសាស្ត្រនោះមួយហើយបង្កើនការផ្សព្វផ្សាយតាមទូរទស្សន៍អន្តរជាតិដូចជា CNN, BBC អីចឹងទៅឬក៏ News Channel ឬក៏ Channel Asia អីចឹងទៅដើម្បីឲ្យភ្ញៀវប្រទេសនោះគេដឹងថាអូនៅស្រុកខ្មែរមានប្រាសាទបុរាណអញ្ចឹងប្រទេសក្នុងយើងលុយមកចាយហ្នឹងទីមួយទីពីរវិស័យកសិកម្មនេះយើងដឹកនាំប្រទេសតាមទឹកឆ្នាំដែលយើងនិយាយទៅមានរបបទឹក
នៅកណាចុះបើសិនជាយើងនាំពលរដ្ឋយើងដាំកបាសនៅក្នុងស្រុកទៅហើយបន្តមកយើងឲ្យយើងលើកទឹកចិត្តឲ្យជីវកកលោករៀបចំជាគេហៅរួមចាក់តែឆ្នៃកបាសឲ្យទៅជាអំបោះឲ្យទៅជាកណាត់អីចឹងទៅយើងគ្រប់គ្រងក្នុងស្រុកយើងវិញវាមិនចំណាយនឹងវាមានទៀតជាងអញ្ចឹងបើសិនជាយើងឃើញចឹងបានយើងចំណេញបានបីមួយលក្ខណ្ឌបីលក្ខណ្ឌទីមួយយើងប្រកាសការងារឲ្យកសិករយើងពលរដ្ឋយើងដែលជាកសិករមានអមុខរបរធ្វើ ទីទីគឺយើងបង្កើតការងារឲ្យជីវរតយើងធ្វើការនៅក្នុងវិស័យឧស្សាហកម្មកែច្នៃនៅវិស័យឧស្សាហកម្មកែច្នៃនេះទីបីយើងជួយកាត់បន្ថយនៅស្វ័យដើមទៅដល់វិស័យកាត់ដេរយើងអត់នាំចូលប៉ុន្តែយើងផលិតនៅអំបោះនៅក្នុងស្រុកវាថាវាថោកជាងការនាំចូលអញ្ចឹងហ្នឹងបើសិនជាយើងយកវិស័យទីនិងទីអាទិភាពហើយបន្តមកយើងគិតទៅលើការណែនាំវិស័យឧស្សាហកម្មជាអាទិភាព វិញនាំឲ្យមានវិស័យឧស្សាហកម្មកែច្នៃអញ្ចឹងហើយអាហ្នឹងដែលយើងមិនចាំបាច់ពឹងផ្អែកទៅដល់សុំគេឲ្យយកពលរដ្ឋយើងទៅធ្វើការនៅប្រទេសគេដូចប្រទេសម៉ាឡេប្រទេសថៃអីចឹងទេហ្នឹងបាទចាចាមួយទៀតគឺតក្កិនដំណឹងលទ្ធផលនៃកម្ពុជាទទួលបានកន្លងមួយឆ្នាំនៅក្នុងសមាហរណកម្មអាស៊ាននោះគឺកម្ពុជាជាប់ចំណាត់ថ្នាក់លើកដប់ចុងក្រោយហ្នឹងលើជាទីទី2ហើយនឹងបន្ទុយសេដ្ឋកិច្ចនៃប្រទេសកម
ប្រតិកម្មឯងនឹងត្រូវបានរដ្ឋបတ်ឬក៏ដកហូតតែម្ដងសឹងថារដ្ឋធម្មនុញ្ញប្រតិកម្មជាថ្ងៃនេះត្រូវបានគេភ្ជួរហើយគេអត់បានគោរពរដ្ឋធម្មនុញ្ញយើងអត់បានពេញលេញទេដូចជាករណីរដ្ឋធម្មនុញ្ញធានានៅសេរីភាពចេញមតិតាមរយៈការ
ប្រទេសតាមរូបភាពផ្សេងៗទាំងពីប្រទេសជាតិខ្សែឬក៏ទស្សនាប្តីឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងៗហើយនឹងការធ្វើបាតកម្មឬក៏ប្រតិកម្មដោយសន្តិវិធីប៉ុន្តែឥឡូវនេះអ្វីដែលច្បាប់នៅស្រុកខ្មែរនេះគឺឲ្យតែអ្នកកម្មាធិការអានឹងខុសច្បាប់គឺថាគេចាត់ប្រធានការទៅលើកូនសកលឬក៏ប្រជារដ្ឋដែលប្រមូលផ្ដុំតែម្ដងជាក់ស្ដែងដូចយើងឃើញមកដល់ពេលនេះ แม่ได้ชอบควอนตะนิกีได้ซารื่องใบทลีได้ซาเรื่องการประชิมประเทศเป็นเสียงนั้นจึงสามสิบเนี่ยหายให้รวมจมวยนั้นมันไตรองค์การสังคมสิวิลของได้อันนั้นเป็นเรื่องยืมบุกสอบได้นะซึ่งสถานพิเศษลูกในการประชิมนี้คือแหละบรรดาครั้งเชียนแต่ดาวจมลึกมวยได้ประกาศสั่นจะให้บ้านเชียนในการพิจารณาข้อมูลนี้ภาพสามเจ้านี้คือกรมการองค์การปฏิจิตรส่วนทุกสิบลูกนั้นบ้านเชียงไกลไกลคือสมาชิกของทศสาร บางเจ้าเอกสารการประกาศเอาอินเนอร์เมืองลังวิ่งตัวเลือกสถานที่สำนักไอ้นั้นสถานที่วัดที่ประจิตใจในขนมปฏิกรรมเชื่อใช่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 
tiêm tia ở miền đồng nọ sẽ là tiêm tia sệt đầy khí là đối với xây dựng vấn đề cũng còn cái vùng thì cho khung lại là lấy tại này cả na bị chụp tại cứ chụp nước mũi rồi bỏ là thì bị chụp tại cứ cả cuộc sống luôn mà cả na sụp bỏ cô rạp cả na sụp chỉ muốn thành bỏ cô rạp mình phải bàn thì như thế anh ấy cứ chia chụp hiên từ đó là cái hai tháp bầm phá nếu mua được than khứ này là thì bị chụp tại vậy bạn. Sớm nay ngay lúc sắp ra cha vì chia sang để dùng bài anh toàn ra. កថាប្រទេសកម្ពុជាមិនអាចដណ្ដើមមុខមាត់ប្រទេសសង្ហបុរីឬប្រទេសដទៃទៀតបានទេព្រោះកម្ពុជាពឹងផ្អែកផលិតផលប្រទេសសិទ្ធខាងទីនេះបាននិយាយពីកម្លាំងសេដ្ឋកិច្ចរីឯកិច្ចការគ្រប់គ្រងរដ្ឋបាលគឺកំពុងតាមមានដំណាលភាពអំពើពុករលួយចាក់ស្រេះហើយនៅតែបន្តញញីនៅឡើយហើយបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅតែរងការរិះគន់ថាត្រូវបានគេចាត់ទុកជារដ្ឋមួយដែលមានការរំលោភសិទ្ធិមនុស្សគួរឲ្យព្រួយបារម្
ហើយ
ហើយតាមវិជាទៅទៅតម្លៃដឹកជញ្ជូនរបស់កម្មវិធីខ្សែវិទ្យុតកាឆ្នាំ ແລະປ້ອນອັນການປະກວດແຂ່ງໃນສະໄລຍັງອັດມີໃນຍັງມີສະຕານກັນຈັ່ງກໍໃຫ້ແຂ່ງມີອຳນາດຍັງກັນນະບ້ອງບ້ອນສາຍຍັງແນ່ທົບນັ້ນອາດປະກວດປະຈັງມີປຽບສໍາລັບອະເທດຈົນຫຼືກະອາດວິນິຍົກຕັ້ງແຕ່ປຸມມີອຳນາດປຸມມີຂາຍະນັ້ນກໍຖືວ່າອັດມີສະບາບການປຽບກວດຜູ້ນະວິນິຍົກຕັ້ງບໍ່ໄດ້ມີອຳນາດເຕັມສໍາລັບສະຕິວຸດຂອງການນີ້ຄືຈະຈະຈະບັບໃຫ້ຕາມຄິດທີ່ປະປັນຕະລາການການຈ
ថៃ 250 ដុល្លារ Malaysia 300 ដុល្លារ ដោយឡែកកម្លាំងស្នូលរបស់កម្ពុជាដែលជាអ្នកផលិតយ៉ាងសកម្មផលិតផលក្នុងស្រុកបែបជាភាគច្រើនសម្រាប់ទៅធ្វើពលកម្មនៅប្រទេសជិតខាងទៅវិញដែលមានជាង 1 លាននាក់ឯណោះនេះខ្ញុំបញ្ញាភិយវិទ្យុ CMN ស្វែងយល់អំពីបេសកកម្មនៃក្រមមេធាវីរបស់លោកមតតនស្ក្រា
លោកអ្នកនាងមនស្ដាប់ជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃច័ន្ទនៅត្រូវនឹងនាទីស្វែងយល់អំពីបេសកកម្មនៃក្រមមេធាវីរបស់លោកម៉ូស្តុនខ្លាដែលជាក្រមមេធាវីកាន់ក្តីឲ្យលោកមេស្វណ្ណរាដឹងតតាំងប្រចាំនឹងលោកហ៊ុនម៉ាណែតរួមទាំងរដ្ឋាភិបាលហ៊ុនសែនពីបទអំពើភេរវកម្មការចាប់ឃុំខ្លួនដល់ខុសច្បាប់គឺដាក់ទោសលោកមេស្វណ្ណរាចំនួន 20ឆ្នាំនៅក្នុងប្រទេសកម្ពុជាដែលមិនដឹងនោះគឺមានរួមទាំងអ្ន
លោកហ៊ុនសានកាលពីថ្ងៃទី20ត្រមួយខែតុលាឆ្នាំ2015នៅក្បែររបងសុភាជាតិនៅក្រុងភ្នំពេញនោះឥឡូវនេះជាដំបូងវិទ្យុស៊ីមអិនជម្រាបសួរលោកវាគ្មិនជំនន់សិនពីព្រោះលោកវាគ្មិនមានព័ត៌មានថ្មីចុងក្រោយជូនលោកអ្នកស្ដាប់ចា៎ជម្រាបសួរលោកបិខែមសកម្មបូដែលជាប្រធានក្រុមមេធាវីរបស់លោកម៉ាតិនខ្លាជម្រាបសួរលោកបាទបងសុំជួយលោកបូ ជំរាបលោកអ្នកស្ដាប់មើលតើសវនកម្មការកាត់ក្តីនៅក្នុងតុលាការសហព័ន្ធសហរដ្ឋអាមេរិកនៅទីក្រុងឡូសអេនជេលសនៃរដ្ឋកាលីហ្វ័រញ៉ាដែលថាដូរពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2015ទៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2015វិញនោះតើមានព័ត៌មានអ្វីបន្ថែមជូនលោកអ្នកស្ដាប់សូមជួយ ចំណុចនេះក៏បញ្ជាក់ជូនលោកអ្នកស្ដាប់ដែរថាដូចជា
ដែលជាពិសេសសម្រាប់មេកអាប់តុបតែងខ្លួនស្ត្រីនិងសូមកុំយកទៅតាមដាក់ចូលក្នុងឡានចាប់ពីព្រោះមានបុរសខ្មែរយកខ្លះយកទៅគឺគេអត់ទុកឲ្យយើងគេក្បត់ចូលក្នុងធុងសម្រាប់ចោលតែម្ដង ไอ้กล้องมันอะไรกับยาเต้ากล้องมันอะไรบ้างนะเกี่ยวกับถอดถอดเราเรียนเนี่ยกระสายเกี่ยวกับเรียนเนี่ยประตูเกี่ยวกับเนี่ยกระสายไปทากระสายไปทุ่มทุ่มมันเรียนเรื่องไอ้จังต้องไปถอดถ้าบอกโอเคเรียนเนี่ยการอ่านยากไปเจ้ากรรมมันหายกับมันตายมาสั่นหลังกัดกันได้ลายจมูกจมูกกันได้มันต้องทากระไรเยอะเยอะเต้าเท่านั้นไปให้เคลียร์กับมันตอนเจ้าใจใจผมเชื่อยึดกระสับมันเชื่อรอเต้ปุ๊บที่หอบาลานจมูกจมูกกันได้ปุ๊บเคลียร์ลูกหายสองพับไม่ทาพับไปสาย
ตามกรรมวิธีโอ้กัดกระไดตามจำเมื่อเวียอาชีพเติมเหม็นเมาไว้บ้องแอร์เติมเหม็นไปจริงนะเป็นไงยืดจิตรามทนายนะว่าจิตรามทนายจิตรามทนายนั่งทนายจอดจอบเคลียร์ก่อนประหลาดไม่ใช่จอบเคลียร์ก่อนเป็นท้ายบอสเซนเลยจอบกรองอ่ะนั่งซีซองจอบกรองจอบบอสเซนอะไรมวยจอบกรองอัดเมาประหลาดก็เป็นท้ายพิจารณ์จอบเคลียร์บางปู่เรียนกระดาษวิจัยจังนะบอสนะจ้าโอเคมาเบียดกิจเตาเมาเซลล์จิจูรี จังมาในทางหมอกดาวไงนี่ทางจองเจ้าทางรัฐบาลฮุนเซนให้หนังลูกฮุนมาไหนนั่งอัดตอนบานชายทางเกณฑ์หนังมันโจดีกันกูไปเรื่องอ่างไฮเดรคอร์เตอร์เนี่ยจ้าจ้าไปแล้วตัดแต่ไม่ชิบตกเลยจากกรมจังมาในทางหมอกดาวไงนี่ทางจองเจ้าทางรัฐบาลฮุนเซนให้หนังลูกฮุนมาไหนนั่งอัดตอนบานชายทางเกณฑ์หนังมันโจดีกันตอนชายปฏิเสธจริงจังนั่นลูกจะเพลิดเพลิน ชื่อซิมอันในเชียงเมืองตรงสมทามเนาะก็เลยเจริญจุบโปรลุกอุดแคมสคัมโบได้เจริญประเทศกรมเมตวีในลงมอตันคลาได้เชื่อเมตวีค้างดามเจ้าลูกบิดวันราหนังลูกย่อยจำรานปวดขมามริกังจะสมเอาคนจราในบ้านลูกดาวปอดมินทำไมจงกล้าจุนเนี่ยสัตว์นับเป็นนี้ บาดเจ็บออกก้นดอกออกก้นชาหนึ่งวิจุสีอ่ำอันเหมือนจับการวิธีใส่ในเปลือกนิ้วขยมในสารน้ำหนึ่งสาการเล็กประมาณยุ่งขยมส้มจุนโตส้มอ้อยลูกแหน่เนียงเหมือนสระดาบแตงอ้อส้มอ้อยตะกอบตายหนึ่งปุตตะโปแตงบุญประกาก้มใบเคลียงเคลียดลายส้มออกก้นขยมจิตกรมสมัจจ์ในวิจุสีอ่ำอันส้มทลายอำนาจก้นดาจิริจิริจมพูลูกแหน่เนียงสับประจุนแตงอ้อกรุบตุ้ยได้บ้านหนึ่งบรรดาปด้าวิพิกตีนจิตทวิกาสัมเปรียะเหมือนจี้กำลังกายจัดมติยุบบอล ช่วยจุลมเจริญดอกก้านวิธีสายประจำไงระบายยึงขยมอ้อยกั้นไตละอ่อประสาดับใบจีประหยัดยืมช่วยดอกประจีจิตขมาย